បើខ្ញុំបាទសំសៃហាសូមលំអោនកាយគោរពជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនៅព្រឹកថ្ងៃពុធទី27ខែឧសភាឆ្នាំ2026នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានបន្តអញ្ជើញចុះជួបសំណេះសំណាលជាមួយក្រុមប្រឹក្សាខេត្តក្រុងស្រុកឃុំសង្កាត់និងមន្ទីរពាក់ព័ន្ធជុំវិញខេត្តកំពង់ឆ្នាំងប្រមាណជាង900នាក់ជាបន្តទៀតដែលពិធីនេះបានប្រារព្ធធ្វើឡើងនៅសាលាខេត្តកំពង់ឆ្នាំងនេះគឺជាបេសកកម្មលើកទី9និង10ខេត្តក្រុងហើយរបស់សម្ដេចតេជោក្នុងការចុះជួបជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងស្ថាប័ននានាតាមបណ្ដាខេត្តរាជធានីដោយផ្ដើមពីខេត្តកំពង់ចាមត្បូងឃ្មុំកំពង់ស្ពឺតាកែវកំពតកែបស្វាយរៀងព្រៃវែងភ្នំពេញនិងកំពង់ឆ្នាំងនាថ្ងៃនេះតាមរបាយការណ៍របស់ឯកឧត្តមស៊ុនសុវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាខេត្តកំពង់ឆ្នាំងគឺមានចម្ងាយ91គីឡូម៉ែត្រពីរាជធានីភ្នំពេញស្ថិតនៅភាគកណ្ដាលនៃប្រទេសកម្ពុជាមានព្រំប្រទល់ខាងកើតជាប់នឹងខេត្តកំពង់ចាមខាងត្បូងជាប់នឹងខេត្តកំពង់ស្ពឺខេត្តកណ្ដាលខាងលិចជាប់នឹងខេត្តពោធិ៍សាត់និងខាងជើងជាប់នឹងខេត្តកំពង់ធំនិងបឹងទន្លេសាបខេត្តមានផ្ទៃដីសរុប5521គីឡូម៉ែត្រការ៉េមានក្រុងស្រុកចំនួន8សង្កាត់ចំនួន71ភូមិចំនួន569ភូមិខេត្តកំពង់ឆ្នាំងគឺមានប្រជាជនសរុបប្រមាណជា161,330គ្រួសារនិងប្រជាជនសរុបចំនួន615,896នាក់ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងមុតស្រួចរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកំពង់ឆ្នាំងសម្រេចបាននូវសមិទ្ធផលធំៗជាច្រើនលើគ្រប់វិស័យក្នុងនោះខេត្តមានរោងចក្រសហគ្រាសនិងសិប្បកម្មសរុបប្រមាណជា2712មូលដ្ឋានរោងចក្រសហគ្រាសធុនធំចំនួន42កន្លែងមានកម្មករនយោជិតប្រមាណជា 76,924 នាក់ការផ្គត់ផ្គង់ទឹកស្អាតចំនួន21ក្រុមហ៊ុននិងផ្គត់ផ្គង់ទៅដល់43ឃុំនិង285ភូមិឯកឧត្តមជាធរិទ្ធអ្នកនាំពាក្យសម្ដេចតេជោបានឲ្យដឹងថាគោលបំណងនៃការចុះជួបសំណេះសំណាលជាមួយមន្ត្រីរាជការរបស់សម្ដេចតេជោនៅពេលនេះគឺជាការអនុវត្តក៏ដូចជាការពង្រឹងនៅគណនេយ្យភាពរវាងព្រឹទ្ធសភាជាមួយនឹងអង្គបោះឆ្នោតដើម្បីឲ្យមានតម្លាភាពក៏ដូចជាការជំរុញឲ្យការងារមូលដ្ឋានកាន់តែមានប្រសិទ្ធភាពម្យ៉ាងមួយទៀតក៏ដើម្បីផ្សារភ្ជាប់ទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងធ្វើការក្រើនរំលឹកទៅដល់មន្ត្រីនៅមូលដ្ឋានឲ្យបង្កើនការយកចិត្តទុកដាក់ទៅលើភារកិច្ចរបស់ខ្លួននិងផ្ដល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរនៅព្រឹកនេះសម្ដេចតេជោបានបង្ហាញនូវក្តីរីករាយដែលបានវិលមកជួបជាមួយបងប្អូនក្រុមប្រឹក្សាខេត្តក្រុងស្រុកឃុំសង្កាត់និងថ្នាក់ដឹកនាំមន្ទីរអង្គភាពនានាក្នុងខេត្តកំពង់ឆ្នាំងនេះសារជាថ្មីព្រឹកនេះផងដែរសម្ដេចតេជោក៏បានប្រកាសត្រៀមបញ្ជូនចៅរបស់សម្ដេចដែលគ្រប់អាយុបំពេញកាតព្វកិច្ចយោធាអនុវត្តនៅកាតព្វកិច្ចយោធាការអនុវត្តនៅកាតព្វកិច្ចយោធានេះគឺធ្វើដោយស្មើភាពគ្នាហើយចៅរបស់សម្ដេចផ្ទាល់បានត្រៀមអនុវត្តដោយគ្មានការលើកលែងនោះទេច្បាប់កាតព្វកិច្ចយោធានេះគឺមានវិសាលភាពអនុវត្តលើប្រជាពលរដ្ឋខ្មែរគ្រប់រូបចាប់ពីអាយុ18ឆ្នាំដល់25ឆ្នាំត្រូវតែបំពេញកាតព្វកិច្ចយោធាលើកលែងតែស្ត្រីគឺផ្អែកទៅតាមការស្ម័គ្រចិត្តសម្ដេចតេជោបានកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះមន្ត្រីរាជការទាំងអស់នៃខេត្តកំពង់ឆ្នាំងដែលបានខិតខំបំពេញការងារបម្រើសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋនាពេលកន្លងមកជាពិសេសរួមគ្នារក្សាបាននូវសន្តិសុខសណ្ដាប់ធ្នាប់និងរបៀបរៀបរយក្នុងសង្គមទប់ស្កាត់បាននូវទង្វើបង្កចលាចលនានានៅក្នុងសង្គមសម្ដេចក៏បានក្រើនរំលឹកផងដែរដល់មន្ត្រីរាជការទាំងអស់ជាពិសេសក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបន្តយកចិត្តទុកដាក់បំពេញតួនាទីភារកិច្ចបម្រើជាតិនិងប្រជាជនឲ្យបានល្អប្រសើរជាពិសេសបន្តយកចិត្តទុកដាក់ផ្ដល់នូវសេវាតម្រូវការនិងសេវាចាំបាច់នានាជូនដល់ប្រជាពលរដ្ឋឲ្យបានលឿនរហ័សនិងមានប្រសិទ្ធភាពពីខេត្តកំពង់ឆ្នាំងនៅថ្ងៃនេះសម្ដេចតេជោនៅតែយកចិត្តទុកដាក់លើគម្រោងសាងសង់ផ្លូវនិងស្ពានតភ្ជាប់ពីកំពង់ឆ្នាំងទៅកាន់កំពង់ធំនិងបានស្នើឲ្យមិត្តចិនពិចារណាលើគម្រោងនេះសម្ដេចបានបន្តថាការភ្ជាប់បណ្ដាញដឹកជញ្ជូនរវាងខេត្តជុំវិញបឹងទន្លេសាបទាំងផ្លូវទឹកនិងផ្លូវគោកគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់លើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋ។ សម្ដេចក៏បានលើកឡើងអំពីគម្រោងផ្លូវជាតិលេខ 50C ផងដែរ ដែលជាផ្លូវមួយតភ្ជាប់ពីខេត្តកំពង់ឆ្នាំងទៅកាន់ខេត្តកំពង់ធំ ពីព្រោះថាគម្រោងផ្លូវមួយខ្សែនេះត្រូវបានសម្ដេចតេជោប្រកាសសាងសង់នៅក្នុងពេលដែលសម្ដេចកាន់តួនាទីជានាយករដ្ឋមន្ត្រី ហើយរហូតមកដល់ពេលនេះគម្រោងមួយនេះគឺមិនទាន់ដំណើរការនៅឡើយទេ។ សម្ដេចតេជោក៏បានរំលឹកដល់មន្ត្រីទាំងអស់ត្រូវបន្តរក្សានៅស្ថិរភាពជាតិ និងយកចិត្តទុកដាក់រក្សានៅសន្តិសុខសណ្ដាប់ធ្នាប់សង្គម ដោយបន្តអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាព រួមមានការបង្ក្រាបនៅបទល្មើសផ្សេងៗដូចជាចោរឆក់ ចោរប្លន់ និងការជួញដូរគ្រឿងញៀន។ សម្ដេចតេជោក៏បានរំលឹកដល់អាជ្ញាធរទាំងអស់បន្តយកចិត្តទុកដាក់លើគ្រួសារយុទ្ធជនជួរមុខ យុទ្ធជនពលីពិការ និងគ្រួសារអតីតយុទ្ធជន។ សម្ដេចបន្តថា ក្នុងនាមជាអ្នកដែលធ្លាប់ប្រឡូកជីវិតអតីតយុទ្ធជនលើសមរភូមិមួយរូប សម្ដេចបានយល់ច្បាស់អំពីការលំបាកទាំងឡាយរបស់យុទ្ធជនក្នុងកិច្ចការពារជាតិនិងទឹកដី។ នៅថ្ងៃនេះ សម្ដេចតេជោបន្តក្រើនរំលឹកដល់មន្ត្រីទាំងអស់ជៀសវាងភាពអសកម្មឬការគៀបសង្កត់ណាមួយ និងត្រូវចងចាំថាមន្ត្រីមិនមែនជាចៅហ្វាយរបស់ប្រជាជននោះទេ គឺជាអ្នកបម្រើដ៏ស្មោះត្រង់របស់ប្រជាជន។ ម្យ៉ាងវិញទៀត ជៀសវាងប្តីសាក់ 3 ប្រពន្ធសាក់ 4 កូនសាក់ 5 ដែលនាំឲ្យបង្កនៅបញ្ហាដល់ទឹកចិត្តប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាន។ ទន្ទឹមនេះ សម្ដេចតេជោក៏បានឲ្យអាជ្ញាធរបន្តយកចិត្តទុកដាក់ដោះស្រាយជម្លោះដីធ្លីជូនដល់ប្រជាពលរដ្ឋឲ្យបានរហ័សនិងមានប្រសិទ្ធភាព ជាពិសេសការដោះស្រាយក្រៅប្រព័ន្ធតុលាការ ដោយមិនត្រូវលំអៀងទៅខាងភាគីណានោះទេ។ សម្ដេចក៏បានឲ្យអាជ្ញាធរមូលដ្ឋានត្រូវចូលរួមទាំងអស់គ្នាក្នុងការថែរក្សាធនធានធម្មជាតិនៅក្នុងមូលដ្ឋាន ទប់ស្កាត់ការបំផ្លិចបំផ្លាញ និងរួមគ្នាក្នុងការថែរក្សាឲ្យបានគង់វង្ស។ ជាចុងក្រោយ សម្ដេចតេជោបានកោតសរសើរដល់មន្ត្រីគ្រប់ថ្នាក់ទាំងអស់នៃខេត្តកំពង់ឆ្នាំង ដែលបានរួមគ្នាសហការអភិវឌ្ឍខេត្តមួយនេះឲ្យទទួលបាននូវការរីកចម្រើនជាបន្តបន្ទាប់ និងជូនពរឲ្យមន្ត្រីទាំងអស់ជួបតែសេចក្តីសុខ សេចក្តីចម្រើន និងជោគជ័យគ្រប់ភារកិច្ច។ បាទ បើគ្មានអ្វីប្រែប្រួលនោះទេ នៅថ្ងៃទី30ខែឧសភាឆ្នាំ2026ខាងមុខនេះ សម្ដេចតេជោហ៊ុនសែននឹងបន្តចុះជួបជាមួយនឹងក្រុមប្រឹក្សាខេត្តក្រុងស្រុកឃុំសង្កាត់ និងមន្ទីរពាក់ព័ន្ធជុំវិញខេត្តពោធិ៍សាត់ជាបន្តទៀតផងដែរ។ នៅពេលនេះខ្ញុំបាទសំសីហាសូមអរគុណ សូមគោរពលា។